ថ្ងៃនេះខ្ញុំបានមកដល់កំពង់ផែស្វាយ័តព្រះសីហនុក្រុងព្រះសីហនុបាទដែលជាកំពង់ផែដ៏ធំមួយរបស់ព្រះរាជាណាចក្រកម្ពុជាហើយកំពង់ផែនេះគឺជាកំពង់ផែមួយដែលមានសារៈសំខាន់សម្រាប់បម្រើឲ្យការនាំចេញរបស់កម្ពុជាដែលយើងឃើញថាសេដ្ឋកិច្ចកម្ពុជាយើងគឺជាសេដ្ឋកិច្ចដែលពឹងផ្អែកទៅលើការនាំចេញហើយថ្មីៗនេះដែរយើងបានឃើញថាការនាំចេញរបស់កម្ពុជាលើវិស័យឧស្សាហកម្មបាទមានការរីកចម្រើនខ្ទង់រង្វង់ប្រមាណជាង12ទៅ 13% បាទក្នុងរយៈពេល1ឆមាសដំបូងនៃឆ្នាំ2024នេះក៏ប៉ុន្តែតាមទិន្នន័យពីកំពង់ផែយើងឃើញថាចំនួនកុងតឺន័រក្នុងរយៈពេល7ខែ6ខែដើមឆ្នាំនេះគឺមានការកើនឡើងរហូតដល់ទៅ 26% អញ្ចឹងកន្លែងនេះគឺជាទិន្នន័យមួយដែលបញ្ជាក់ប្រាប់ថាការនាំចេញរបស់កម្ពុជាពិតជាមានកំណើនពិតប្រាកដមែនក៏ប៉ុន្តែយើងឃើញវិស័យមួយចំនួនទៀតក៏នៅតែមានការថមថយដែរដូចជាវិស័យលក់រាយវិស័យសេវាកម្មជាដើមដែលមានការថយចុះបាទហើយទន្ទឹមនឹងនេះដែរយើងឃើញថាកំពង់ផែនេះហាក់ដូចជាមានភាពចង្អៀតបាទមានន័យថាប្រើមិនប្រើហួសសមត្ថភាពនៃផែដែលកន្លែងដែលរក្សាទុកទូកុងតឺន័រនេះមានរហូតដល់ទៅ5ជាន់បាទដែលលើសពីចំណុច optimum បាទដូច្នេះត្រង់ចំណុចនេះខ្ញុំយល់ថាកំពង់ផែប្រសិទ្ធនុនេះគួរតែធ្វើការអភិវឌ្ឍឲ្យបានលឿនបាទឲ្យបានលឿនជាងនេះដើម្បីជំរុញឲ្យការនាំចេញសមត្ថភាពនៃផែនិងការប្រកួតប្រជែងផែយើងឲ្យថ្លៃដើមនៅក្នុងការដឹកជញ្ជូននេះមានការធ្លាក់ចុះទៀតជាងនេះបាទហើយជាមួយគ្នានេះដែរកំពង់ផែនេះក៏ដើរតួនាទីសំខាន់សម្រាប់គ្រប់គ្រងជាមួយនឹងប្រេងជីកហ្វូណនដាជោហើយខ្ញុំបានឃើញថាប្រេងជីកនឹងគ្រោងបញ្ចប់ក្នុងរយៈពេល4ឆ្នាំទៀតហើយខណៈពេលដែលផែក៏នឹងត្រូវបានបញ្ចប់នៅក្នុងកំឡុងពេល2028ដែរដំណាក់កាលទី2ដូច្នេះខ្ញុំយល់ថាគឺជាការឆ្លើយតបរវាងការអភិវឌ្ឍកំពង់ផែជាមួយនឹងប្រេងជីកហ្វូណនដាជោដើម្បីជំរុញការនាំចេញរបស់កម្ពុជាដែលអាចធ្វើឲ្យយើងនាំចេញរហូតដល់ទៅ2លានធ្វើការដាក់កុងតឺន័រឆ្លងកាត់ចំនួន2លានកុងតឺន័របាននៅក្នុងឆ្នាំ2028-2029ដូច្នេះហើយការអភិវឌ្ឍកំពង់ផែនេះត្រូវតែជំរុញឲ្យបានលឿនពីព្រោះយើងយល់ថាផែនេះពិតជាមានសារៈសំខាន់ណាស់សម្រាប់ឧស្សាហកម្មរបស់កម្ពុជាជាពិសេសគឺសម្រាប់ការនាំចេញបាទបាទចំពោះប្រេងជីកហ្វូណនដាជោនេះបើសិនជាយើងមើលអំពីការតបភ្ជាប់មកកាន់កំពង់ផែយើងមើលឃើញថាមានសារៈសំខាន់មួយទៀតគឺសម្រាប់បង្ហូរកសិផលរបស់កសិករយើងបាទដែលអាចហូរតាមទន្លេសាបទន្លេមេគង្គនិងចុះមកដល់កំពង់ផែតែម្ដងហើយពិតជាមានសារៈសំខាន់ដែលការដឹកជញ្ជូនកសិផលយើងកន្លងមកច្រើនតែជាពិសេសគឺការនាំចេញអង្ករយើងគឺតាមទូកុងតឺន័រតែនៅពេលដែលប្រេងជីកហ្វូណនដាជោអាចនឹងធ្វើរួចរាល់សមត្ថភាពផែនឹងអាចពង្រីកបានខ្ញុំជឿថាផែប្រសិទ្ធអនុក៏ដូចជាផែនានារបស់ប្រទេសកម្ពុជាអាចនឹងរួមចំណែកនៅក្នុងការនាំចេញនៅកសិផលរបស់យើងជាទំនិញរាយបាទជាទំនិញរាយជាជាដាក់គូកុងតឺន័រពីព្រោះថាការដាក់ទូកុងតឺន័រយើងត្រូវមានចំណាយ loading មួយទៀតដែលលើកទំនិញចូលក្នុងទូកុងតឺន័រនិងដកទំនិញចេញពីកុងតឺន័រដែលយើងត្រូវមានចំណាយថ្លៃដើមអញ្ចឹងការដឹកជញ្ជូនទំនិញរាយជាពិសេសគឺកសិផលនេះគឺងាយស្រួលក្នុងការកាត់បន្ថយថ្លៃដើមធ្វើឲ្យកសិផលយើងមានថ្លៃទាបមានឱកាសនៅក្នុងការប្រកួតប្រជែងជាមួយនឹងប្រទេសជិតខាងបានកាន់តែខ្លាំងជាងមុនដែរបាទ